បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនអំពីរបៀបបដូរຂະຫນាតនៅក្នុង Revit អញ្ចឹងដើម្បីបដូរຂະຫນាតនៅក្នុង Revit បានទី1គឺយើងត្រូវចូលទៅក្នុង Manage បន្ទាប់មកទៀត Project Unit ឬមួយក៏យើងអាចប្រើ shortcut វាបានថា UN អញ្ចឹងយើងចូលកន្លែងហ្នឹងមកវានឹង load ផ្ទាំង Project Unit ឲ្យហើយអញ្ចឹងនៅក្នុង discipline នេះវាមាន comment មាន structure មាននិយាយតាក់ទងជាមួយនឹង mechanic តាក់ទងជាមួយនឹងទឹកភ្លើងអីជាដើមអញ្ចឹងបើសិនជាយើងធ្វើការនៅលើផ្នែកណាមួយយើងអាចបដូរវាទៅតាមប្រភេទដែលយើងចង់បានអញ្ចឹងចំពោះarchitect យើងមិនបាច់បដូរទៅលើ structure ឬក៏ mechanic ទេយើងចូលទៅ comment មកវាមានដូចជាប្រវែងមៀតមុំចម្រៀលឬក៏ currency អីជាដើមអញ្ចឹងទៅអញ្ចឹងដើម្បីបដូរຂະຫນាតបានទី1យើងចូលទៅក្នុង lang នេះមករួចយើងចុចនៅកន្លែង format នេះអញ្ចឹងវា load ផ្ទាំង format មកហើយកន្លែង unit នេះយើងបដូរទៅជាຂະຫນាតណាមួយដែលយើងចង់បានដូចជាម៉ែត្រ សង់ទីម៉ែត្រ មីលីម៉ែត្រអីជាដើមអញ្ចឹងទៅចំពោះកន្លែងនេះវាអាចយើងអាចដូរ show ថាក្រោយក្បៀសប្រហែលខ្ទង់មួយខ្ទង់ឬក៏ពីរខ្ទង់ទៅតាមលេខដែលយើងកំណត់ចឹងទៅបាទហើយកន្លែង unit symbol នេះយើងអាចដាក់វាទៅជាຂະຫນាតឲ្យវា show ថាមីលីម៉ែត្រឬក៏មិនបាច់ដាក់ក៏បានអាហ្នឹងវា show ទៅតាមຂະຫນាតដែលយើងដូរនេះដូចយើងដូរម៉ែត្រអីចឹងទៅវាកន្លែងនេះវា load ម៉ែត្រឲ្យយើងចឹងទៅបាទបន្ទាប់មកយើងចុច OK មកហើយកន្លែង area mid ឬក៏ angle នេះដូចគ្នាទាំងអស់យើងគ្រាន់តែចូលទៅកន្លែងហ្នឹងទៅវា load នៅ unit ឲ្យយើងរើសថាយើងចង់បាននៅຂະຫນាតប្រភេទណាបាទដូចកន្លែងនេះខ្ញុំសុំយកទៅ square meter អីចឹងទៅយើង OK មកកន្លែង volume mid យើងដូរទៅ cubic meter អីចឹងទៅបាទអញ្ចឹងវីដេអូនេះមានត្រឹមប៉ុណ្្នឹងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូបានបាទសូមអរគុណ